ជម្រាបសួរលោកតាលោកយាយពុកម៉ែបងប្អូនប្រជាជនខ្មែរជាទីគោរពនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរខ្ញុំបាទយ៉ែនសំអូនដែលជាតំណាងឲ្យផលិតផលភេសជ្ជៈពៅកម្លាំងគ្រួសារសូមគោរពជូនពរជ័យសិរីសួស្តីជូនចំពោះដល់លោកតាលោកយាយពុកម៉ែបងប្អូនប្រជាជនខ្មែរទូទាំងប្រទេសកម្ពុជាសូមឲ្យទទួលបាននូវសេចក្តីសុខសុខសុភមង្គលគ្រប់ក្រុមគ្រួសារជាពិសេសដំណើរជិតឆ្ងាយនៃការធ្វើដំណើរកំសាន្តរបស់លោកអ្នកសូមប្រកបដោយសុខសុវត្ថិភាពគ្រួសារធម្មពលខ្លាំងជាងដំរីសា